បាទប្រិមត្តទូតនិជនគឺរថយន្តបុករះបាទបណ្ដាលឲ្យម៉ូតូ2គ្រឿងនិងខាងបាទឡាន2គ្រឿងបណ្ដារងការកកខៃហើយបងប្រុសដែលគាត់ជាអ្នកយាមនៅទីនឹងជារឿងរបស់ថ្ងៃនេះសន្តិសុខបាទរងរបួសអត់ទេនឹងយាមនៅអាយតាទៅយ៉ាងអូនៅថ្ងៃហ្នឹងមកយាមនៅហ្នឹងនេះយាមនេះខ្ញុំយាមនៅនេះអូតែជប់ឡើងខ្ញុំមកចាប់មកខ្ញុំមកម្នាក់នេះសម្រាប់នៅហ្នឹងណាពូបាទហើយមិនហ្មងហ្នឹងលឿនអត់ទេពូហ្មងហ្នឹងលឿនអត់ទេឡានហ្មងហ្នឹងពូបាត់អត់កិនពូទេនៅអត់កិនពូទេបាត់អត់ទៅចិត្តអូពូឯពូសំណាងមែនតើបាទបាទឡាននេះទុកទៅបាត់ហើយបាទបាទបាទហ្នឹងហើយបងបាទអូឡាននេះឡានទុកនៅលើខឿនហ្នឹងទេណាបាទហើយអាឡានបកហ្នឹងក្រោយពីបុកហើយក៏អាចែចេញទៅបានជុំបាទតាមឈើខ្ញុំមកដើមទៀតអូបុកពីនោះមកមែនបងបាទប្រិមត្តទូតនិជនបាទសម្រាប់ការខូចខាតបាទទាំងម៉ូតូបាទហើយនឹងរជនបាទបើយើងនិយាយពីម៉ូតូវិញគឺខ្ទេចគ្រឿងដែលជាជនរងគ្រោះនោះគឺបាទម៉ូតូនោះគឺខ្ទេចខ្លាំងមែនតើបាទឡានមិនហាក់បាទឡានចាប់បានហើយបាទខូចឡាននោះពីរគ្រឿងហើយម៉ូតូនេះពីរគ្រឿងបាទប្រិមត្តទូតនិជនបាទនេះគឺម៉ូតូធូដេបាទមានរងរបួសធ្ងន់បាទគឺ1 XU ខ្ញុំពេញណា33និង54បាទហើយម៉ូតូម៉ាក PCX នេះគឺយើងភ្នំពេញបាទ1 FY បាទ41និង00បាទគឺរងការខូចខាតធ្ងន់ធ្ងរតែម្ដងបាទសភាពនៃម៉ូតូទាំងពីរបាទនេះហើយសម្រាប់ឯរថយន្តហ្នឹងសូយ៉ាមកបាទបាទសម្រាប់រថយន្តនេះគឺត្រូវបានចាប់បានបាទនៅឯសូរិយាមលបាទសូរិយាមលបាទហើយសម្រាប់ការខោធ្នាក់នេះគឺបុកសាហាវមែនតើបាទសញ្ញាជួយរងគ្រោះអូបាទនេះគឺជាអត្តសញ្ញាណនៃម្ចាស់ម៉ូតូបាទគាត់ជាមនុស្សស្រីបាទឈ្មោះថាស្រីភេទស្រីណាលើគូស្រីពេជ្របាទគូស្រីពេជ្របាទដូនពេញណាស់ណាបាទហើយគាត់អត់ដឹងថាទៅណាមកណាទេបាទគាត់ជួបជាមួយនឹងគ្រោះថ្នាក់បែបនេះបាទទឹកឡានមកយ៉ាងណាឡានដឹងអីមកស្របទិសគ្នារមូលកំមិចទេឡានហ្នឹងបាទប្រិមត្តទៅទីទៅឡានណាយើងឡានទៅមើលរជនបកសិនចាំតិចសិនអូនេះអត់សិនបាទនេះគឺធ្លាក់ស្ទឹងតែហ្នឹងបាទតោមកទៅនេះគឺធ្លាក់ស្ទឹងចេញពីបាទប្រិមត្តទូទានជនបាទហើយនេះគឺបាទចាំតោមកទេបងដល់ស្រីបាទបាទម៉ូតូ MSX នេះគឺបើកបោបាទបាទនេះពិតជាហេតុការណ៍នេះគឺបង្កឲ្យមានការភ្ញាក់ផ្អើលមែនតើបាទនៅតាមបដោយផ្លូវមនីវងបាទតោះយើប្រិមត្តទូតនិជនបាទហេតុការណ៍នេះគឺបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់សំណាក់ប្រិមត្តប្រជាពលរដ្ឋដែលគាត់បានធ្វើដំណើរបាទអត់ដឹងថាឡានហ្នឹងមកពីណាទេបាទនេះណាសោបាទហើយទីតាំងនេះនៅសូរិយាឥឡូវឮថាឡានបង្កនេះគឺចាប់បានបាទម្ដុំសូរិយាមលមកសូរិយាមលនេះផ្ទាល់តែម្ដងបាទសភាពបាទបានបុករះ
ហើយក៏ព្យាយាមបើករត់បាទចេញពីកន្លែងកើតហេតុបាទគូឲ្យស្ដែងស្ដែងហើយរថយន្ត2គ្រឿងម៉ូតូ2គ្រឿងបាទមិនសោះខ្ញុំទៅកន្លែងឡានណាណាមិនសោះតោះបាទតោះទៅចុះចុះចុះសោះទៅកន្លែងឡានណាចុះទៅណាអូយ៉ាមកណាអូយ៉ាមកនឹងវិញទៅតាមនឹងបងទៅយ៉ាមកបានបាទតាចាំទៅចាំណាបាទប្រិមត្តលើយើងទៅសូយ៉ាមកទាំងអស់គ្នាបាទតាមការបញ្ជាក់មកនេះគឺរជនបានដាក់បែករត់បាទចេញពីកន្លែងបាទតាមខែតសាទនេះឯងទៅសាបាទសាទនេះឯងខ្ញុំតោតាលើទៅសូយ៉ាមលបាទប្រិមត្តទូទាំងជនឥឡូវយើងទៅសូយ៉ាមលទាំងអស់គ្នាបាទយើងទៅចាប់បាននៅម្ដងបាទសូយ៉ាមលអីណាសូយ៉ាមលយើងទៅហោមើលសិនឯនៅណាទៅយ៉ាងណាទៅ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 បាត់ទេបាត់បាត់ធ្វើអីបើមានទំនើហ្នឹង
បុកហ្នឹងគឺនៅផ្លូវមនីរោងបុកបាទកែងនឹង180ឥឡូវថាអត់ទេទេតែត្រូវបោនៅដល់ BA ហើយទៅទីវិញគឺរាយសិតប្រកាសទៅអាហ្នឹងរាយអស់គួរអររងពេញអស់ទេไปที่เหรอบ่จังเฮาบ่ได้ไปจังบ่ได้ប្រិមមិនបើមើលស្អីស្អាតហ្មងទៅនិយាយយកធ្វើទេបើអមឃើញជួយសូយ៉ាមកហើយបន្ត6ដល់6ច្រឡានយកបានទៅណាណាបើសូយ៉ាមកហើយជីហូរមួយថ្ងៃទេនេះតាកូនចាត់អូឡានយ៉ាងអូខេតាម្ចាស់រយន្តដែលបង្កបាទអូស្លោបាយទៅយកនំហើយអាយបងចាំបងឲ្យខាងមកឲ្យខាងទៅឲ្យខាងមកទៅឲ្យយកទៅទៅជិះបងទៅក៏ដោយไอ้คนน่ะลงไปไปมาประมาณที่จะจะรถนะมา
ាទក្មេងមែនទែនបាទព្យាយាមបើករត់គេចខ្លួនបាទសង្ឃឹមថាអាចនឹងរត់រួចតែជាអកុសលបាទរត់មិនរួចទេបាទមានម៉ូតូ2គ្រឿងនិងរថយន្ត2គ្រឿងបាទមិនដឹងថាគាត់មានចេតនាយ៉ាងម៉េចបើបើកមកយ៉ាងលឿនចេតនាយកមកចោតនៅសុរិយាមកបាទតែគឺមិនអាចបាទរត់រួចទេបោះយកទៅណាបងបោះអូអាយយកទៅណាអូនឯងគិតអីទៀតហ្នឹងចាំយកឡានទៅអូបាទគាត់ពេញត្រូវបានប្រិមត្តទូទិនជួនឥឡូវនេះគឺយកទៅប៉ោះបឹងរៀងបាទដើម្បីធ្វើការសាកសួរនាំបន្ថែមហើយនេះគឺជារជនបង្កបាទគឺរជនបាទប្រភេទបាទអូអានេះលក់ដុល្លារធ្វើឲ្យគេមិនខិនបាទបាទគាត់ផងតែម្ដងម្ដងម៉ូតូរបស់ខ្ញុំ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 បាទអរគុណច្រើនទូរទស្សន៍ជនបាទឥឡូវយើងជនសង់ម្ចាស់រថយន្តត្រូវបានរត់គេចខ្លួនបាទក្រោយពីយករថយន្តមកចតនៅសូរិយាមលហើយបាទឥឡូវនេះគឺត្រូវបានប្រជាពលរដ្ឋនិងសមាជិកធ្វើការយកបញ្ជូនខ្លួនទៅកាន់ប៉ោះនគរបាលដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់ព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងធ្វើការផ្សាយបន្តផ្ទាល់ទៅលើផុស TV របស់យើងបន្តទៀតផងដែរអរគុណសូមជម្រាបលា